มันไตรรัฐาภิบาลไตรมีเจี๊ยกรบมัดหากัมพูชีเจี๊ยประเทศนิติรอดนี่มีเลขาเจี๊ยรอดมวยมีนบับมีนประปวนยุติถวายเกลี้ยงเมียนการเจี๊ยใจปีเนี่ยนโยบายไอรอดการสมรจึงไรคือไอเลือมูลทันบับเมียนการสมรสมรวนสาวต๊อกหรือสมรสมรวนโยบายมันตีก็เป็นไตรเนี่ยริคนไตรจะเจ้าทารัฐาภิบาลกัมพูชีรวมรวมบับ หายทาไปเชื่อประวัติกัมพูชีเนื่องมันตอนมีนสักสไรเพียบเป็นเล่นเลยจากตาการกัมพูชีเชียนนี้เสียรอดท้ายที่เชื่อประวัติมีนสักสไรเพียบแมนดูเต้จะหลบจนจันบัตรทรงจูนบัตรวิพีอัมปีปัญหาหนิเนื้อเดริคุณทางกัมพูชีเหมือนมีนสไรเพียบกรุกรอนุประกอบที่มันบางสังเกตพิจารณาไอ้ดับดอลเต้ตามเปิดประเทศกัมพูชีพร้อมกับดักนอมระบบสำนักในจูมีนสไรเพียบโหเฮียจังนานาเพื่อไอ้กบาลได้มันไปจมื่นไอ้นาชายเต้ บางเพลย์เปย์ปรึกหลังหายเจงดำนาตามเพลย์เพลียมก็กีอาคืนมันดูมันเนียเดฟเฟอร์จาราจอตามดองเพลย์ถ้าหนุ่มวัดสิทธิสไรเพียบตามจัดจังมันต้องมีนาการุบฉบับจาราจอเอาไว้เลยบทดูสิเกคอมโยกทมอบกดักคันใจเพลย์เชิงดั้มก็เกินเนื้อแต่สมบูรณ์แจงจะต้องติดบานได้ขมีนนาฮินฟัวไว้ก่อนระยะบานเต้ก็เป็นแต่เนื้อตัวลูกดอกตาท้าบ้ามันคอมสมบูรณ์คละไม่น่าจะดอกตึงตาบ้านบัฟเฟอร์แนนไปดูชนะนู้ บัตรเซนจิบริฮาวิงเพื่อจะรับดอกมวยสำหรับสีสำหรับเตจจอชาจมวยกอดเต้ก็รู้จุดลุ้นตะเทยมีเยติปุ่นเนี่ยชีลานเด็กละคอโมหรือนโกบาลหรือเรียกรับทับิบาลหรือลานทุนกันลิ้งวิงผู้คนมีใจทิพย์เชี่ยนในนาเตาะกอดบาลลืมโดยฮะคอยบาทีบาเองเปลี่ยนแปลงจัดนาลายมันทักเตรียมเรื่องรือยุบกันดาลอัตริเต้เพื่อกระห้องประกวดมันชุบได้ มันเนี่ยฮะโดยจิตตัวดำเนินทางปฏิบัติกับปวงจะมีอักษรหายประยับไปช่วยสังครูแห่งจังแต่ชวนสมัยแต่งในอนุวัตฉบับหนึ่งเนี่ยปวงรุ่งฉบับหากมีใจเทียบเพื่อไว้บานตามจัดจังตามกระลาติสักบานโดยเคลียร์นี่บริเวณตรมแต่ใจเทียบโครงการช่วยจราจรตามดองเพลย์แต่มวยหมกใบตะมือเนี่ยการอาวุธวิ่งผู้กวาดมวยจำนวนก็อาจบังบอกสำหรับมนุษย์บานอย่างเสียเลย บังสำหรับเกี่ยหายถ้าดูจะมีมูลนิธิเป็นดาวตรงทิศมีฉบับคำปีจีนาเป็นกระตุ้นบางทีเหมือนข้อพิจารณาของนายกรฮอมได้เตรียมปุ่งวุ้ยสำหรับขมายกรอบสละสำหรับผู้เสียอาหรือการรีเบดับใบกาปีตึกได้กราวมีเกียร์ดักนอมดอกซื้อฟางระบออังการเลือนุเตนี่เป็นไม่ใช่นี่กองกำลังสำหรับอาวุธบังสำหรับปาตะกอกรอบสละกลมติดกรมอนาคตไตนำไปแต่ตาสำหรับหลอกกุ้ม ตามการจังโอลบังฮานประกอบด้วยกระแสบันทึกระบบสมัยใดประเซนต์ปัจจุบันปรับผู้กอดหากลมปังสำหรับกรรมกรสุรทรงได้จิตใดเก๋ชีอึบปุกเก๋ชีป้องโอนโกนใจเกนุก็ผู้กอดประให้ชีปิดบ้านหนึ่งเลือดใดแก่ใจจะรวยใจนะฮะเลือดเรื่องนี้จะทำนิจจ์เงี้ยบังเบิดถัดตากรรมปีชีชินิเตอรอดแม่ลืมเหมือนแม่เป็นมาดอกตามเป็นเรื่องกรรมปีชีชินิเตอรอดหรือมันิเตอรอดนุดับแต่ประสาทสมัยเดือดซึมหนึ่งคลายในเปลือกใบไปนี้ ก็อาจมีชัยจูนไอบานได้ประตูได้ยัยปนนุ่มไปยัยเอาตั้งใจยังมาปรับสูบดีจะมาเที่ยวแบบสูบดีบ้านยัยเอาตั้งใจตามฉบับบอกต้มตุ๊กฟรีนำไปสมองโบราณลงต่อยจักรุ่นเรียบเพราะนี่จะบอดไม่ใช่ไหนต่อยจักรุ่นเรียบประมาณนี้นุ่มปนใจตุ๊กเลยสำรับการสั่นเรียกการนโยบายเรื่องมันจับรุ่นนี้เอาไปโจนราคาให้โซลาร์ก้าก็มันปั้นเช่นเดียวกันตุ๊กรุ่นนี้ผมเอาโยนพ่อผมจะเซ็นตื้อ สมัยการพิพากษาสมัยมันมีเยอะไอ้ตรมเตอร์ตามฉบับเต๋ดูไปจิตสมัยดังทาจีบอดละเมิดเจ้าสมัยก็ด้อยสมัยสมัยเตอร์การชนะปะสงครูชิดดับไปสำรอมสำรู้นโยบายปนังให้หนึ่งเมย์เมย์กันนักปะไปช่างเหมือนดังคนสมัยชิดบกกลมแต่บานสมัยอันตรากุมจนเลือประปอนตลาดกาหรือแปรมหาคัตไอเลือกเลยตัวมาลองจิตปีดองกลมสังเคราะห์ทะลุบานตลอดโจรสระกมนาลูกไปใหญ่ซะ ลูกจึงปีแบบมันตอนเดินทางครูมีสำนางจึงเนี่ยตัดใจช่างไงนะแต่บานสำนักเดินกาไทยห้ามตลาดกาผมเอาไอ้อัดนวัตตามมีเจ็บวิธีในรอดในมีฉบับนู้ลูกกูเดินทางรีบไปเจียสมัยพอมาดาได้สมัยเหมือนเตลกาวิ้งเตลมีในเรื่องก็ได้จะดังมาดองมาดองที่ปีเจ็บมีในเรื่องเกี่ยวกับโอโยกได้แปลเสียสมัยจีดามตู้จีคอมนอนเคลียร์เตลอังกุยสมกบุกเสียสมัยรุ่ยเลือกรูปพอสมัยหนึ่งสมัยก็แต่ประเดิดกรุบีตัวแต่ชุดได้ปิดมาก็อัดประยาวได้ บางทีมันจับดักกุ๊กหายที่เอาจับใจโกนจะเจ้าได้ทีแต่สมัยติดโรคกรามดามชื่อนุรวมทั้งสำนางนะเดือดหายด้วยนี้ตาการปีชีพประเทศอินเดียเพียบกับรัฐนาหายชีพประเทศนี้แต่รอดได้หรือเปล่าสุ่มลงแอบตัดสมรจัดจ่อเพียงจุนจันบุตรวิชิวอดีตไรบอชินตัน
លោកនាងជាទីមេត្រីយុវជនកម្ពុជាដែលមានអាយុក្រោម30ក្នុងមួយជីវិតមកទល់ពេលនេះបានស្គាល់មេដឹកនាំប្រទេសរបស់ខ្លួនតែម្នាក់គត់នោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនដែលមានវ័យ64ឆ្នាំកាន់តំណែងផ្ទាត់កម្ពុជានេះបានជាង28ឆ្នាំហើយលោកតៃមានប្រសាសន៍ថាលោកនឹងកាន់តំណែងនេះបន្តទៅទៀតរហូតដល់លោកមានអាយុ75ឆ្នាំប្រសិនបើប្រជាជននៅតែបោះឆ្នោតជូនលោកក៏ប៉ុន្តែខុសពីអ្វីដែលលោកហ៊ុនសែនផងក្រុមសង្គមសិវិលមួយចំនួនរួមនឹងមេដឹកនាំគណបក្សប្រជាផងមកជានាំគ្នាពិភាក្សាធ្វើចលនាឲ្យមានច្បាប់កំណត់ឲ្យនាយករដ្ឋមន្ត្រីកាន់អំណាចត្រឹមតែពីអាណត្តិវិញតែការកំណត់អាណត្តិនាយករដ្ឋមន្ត្រីមានសារៈសំខាន់យ៉ាងណាបានជាអ្នកដែលមិនបានធ្វើជានាយករដ្ឋមន្ត្រីខំនាំគ្នាគិតគូរម្ល៉េះលោកជុនច័ន្ទបុតសូមជូនបទវិភាគអំពីរឿងនេះគ្រាន់តែទទួលតំណែងជាអនុប្រធានទី1នៃរដ្ឋសភាជាផ្លូវការមិនបានប្រមាណម៉ោងផងលោកកឹមសុខាប្រាប់គេប្រាប់ឯងថាលោកនឹងលើករឿងកំណត់អាណត្តិនាយករដ្ឋមន្ត្រីទៅនិយាយជាមួយលោកហ៊ុនសែនតាមពិតទៅមុននឹងចេញមកជួបនឹងអ្នកកាសែតនៅក្រៅវិមានរដ្ឋសភាលោកកឹមសុខាបានជួបរឿងគួរឲ្យសើចមិនសូវសមមួយនៅខាងក្នុងសភាគឺអ្នកដែលអង្គុយកៅអីសម្រាប់តំណែងអនុប្រធានទី1មិនព្រមប្រឡែងកៅអីនោះឲ្យលោកញញីបានឡើយទោះបីជាអង្គសភាបានបោះឆ្នោតប្រគល់តំណែងអនុប្រធានសភាទី1នោះឲ្យលោកហើយក៏ដោយចុះប្រហូតតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាសមាជិកសភាធម្មតាចេញមុខអន្តរាគមទើបអ្នកចាស់បង្ខំចិត្តលៀបចេញហើយប្រគល់កៅអីនោះទៅឲ្យលោកកឹមសុខាសេចក្តីរាយការណ៍ព័ត៌មានដទៃទៀតក៏ឲ្យដឹងដែរថាទោះបីតែបន្ទប់ធ្វើការសម្រាប់តំណែងអនុប្រធានសភាទី1ក៏អ្នកចាស់នៅតែតោងតាក់មិនប្រគល់ឲ្យលោកកឹមសុខាដែរប្រហែលមកពីការក្រាញលនាលមិនព្រមចុះចេញពីកៅអីតំណែងកៅអីអំណាចនេះហើយដែលជាផ្នែកមួយជំរុញឲ្យមានការស្នើបដូរច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីការកាន់អំណាចតែឯងរាប់សិបឆ្នាំអាចជាឧបសគ្គរារាំងដល់ភូមិមួយមិនឲ្យមានអ្នកចេះដឹងដទៃទៀតមានឱកាសក្នុងការចូលរួមផ្ដល់អ្វីដែលថ្មីអ្វីដែលជាលឿនជាងក្នុងការដឹកនាំកសាងជាតិនោះដែរក្រៅពីនេះការកាន់អំណាចតែម្នាក់ឯងយូរអាចផ្ដល់ឱកាសឲ្យអ្នកកាន់អំណាចបញ្ជាក្បាលម៉ាស៊ីនដឹកនាំប្រទេសតាមផ្លូវដដែលដដែលតាមរបៀបដដែលដដែលទន្ទឹមគ្នានឹងខំរកវិធីលាក់បាំងនឹងការដឹកនាំនិងចំណាត់ការនានារបស់ខ្លួនដែលធ្វើឲ្យប្រទេសជាតិហិតហោចនោះទៅវិញជាច្រើនឆ្នាំច្រើនអាណត្តិនៅមុខហើយដែលអ្នកដឹកនាំកម្ពុជាប្រកាសគ្មានក្រែងថាខ្លួនជាជាងគេមានយុទ្ធសាស្ត្រប្រសើរជាងគេក្នុងការដឹកនាំប្រទេសនិងក្នុងការរំលាយគូប្រកួតជាដើមក៏ប៉ុន្តែអ្នកដែលប្រឆាំងនឹងលោកតែងចោទថាលោកហាក់ដូចជាមិនមានវិធីអ្វីក្នុងការដឹកនាំប្រទេសជាតិក្រៅពីការរកស៊ីកាក់ប្រៃលក់ជួលបេតិកភណ្ឌជាទីសក្ការៈរបស់ជាតិឲ្យឈ្មោះរោគស៊ីនិងបណ្ដេញអ្នកស្រុកទាំងបង្ខំចេញពីដីស្រែចម្ការយកដីនោះទៅជួលឲ្យក្រុមហ៊ុនបរទេសជាដើមទោះបីជាមនុស្សពេញប្រទេសរួមទាំងសហគមន៍អន្តរជាតិផងរំខានត្រៃតបាដោយបញ្ចេញនៅរបាយការណ៍អង្គការមានភ័ស្តុតាងត្រឹមត្រូវយ៉ាងណាក៏ដោយក៏អ្នកដឹកនាំនៅតែប្រកែកមិនទទួលយកការពិតមិនតែប៉ុណ្ណោះថែមទាំងជាប្រតិកម្មអ្នកដែលចង្អុលបង្ហាញពីសកម្មភាពខុសឆ្គងនោះទៀតផងប្រហែលជាមានការអភិវឌ្ឍអ្វីជាដុំកំពួនហើយមើលទៅបានជាប្រមុខដឹកនាំតែងតែខំធ្វើឲ្យក្រឹបក្រែងខ្លាំងណាស់ចំពោះការងារសាមញ្ញធម្មតាហើយគួរតែដោះស្រាយប៉ុន្មានអាណត្តិមកហើយមានដូចជាការសង់ស្ពានអាកាសដោះស្រាយបញ្ហាចរាចរណ៍នៅទីក្រុងមួយដែលកកស្ទះនិងសង់ផ្សារទំនើបលក់ទំនិញនាំចូលពីបរទេសជាដើមនៅប្រទេសដទៃការងារសង់និងសម្ពោធស្ពានឬផ្សារជាដើមគឺជាភារកិច្ចរបស់អ្នកជំនាញនៅតាមសាលាសង្កាត់សាលាក្រុងតែប៉ុណ្ណោះលើនេះប្រសិនបើមានការកំណត់អាណត្តិនាយករដ្ឋមន្ត្រីវាអាចផ្ដល់ឱកាសឲ្យមានអ្នកដឹកនាំថ្មីដែលអាចមានគំនិតថ្មីមិនរំពឹងតែទៅលើការលក់ឬជួលគេដំណើរប្រវត្តិសាស្ត្រជាតិលក់ទឹកលក់ដីលក់ប្រេងប្រសានោះទេការកាន់អំណាចយូរក៏ផ្ដល់ឱកាសឲ្យអ្នកកាន់អំណាចកសាងនូវយន្តការការពារអំណាចរបស់ខ្លួនឲ្យបានរឹងមាំដែលកម្រនឹងមានវិធីធ្វើឲ្យងាយចុះចេញពីតំណែងបានឡើយយន្តការការពារអំណាចរបស់ខ្លួនឯនៅយូរអង្វែងនោះមានដូចជាការដាក់ស្ថាប័នទទួលបន្ទុកការបោះឆ្នោតឲ្យលើក្រោមការត្រួតពិនិត្យរបស់ខ្លួនការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយនិងការកដោបកដាប់កងកម្លាំងប្រដាប់អាវុធជាដើមសូម្បីតែព្រះមហាក្សត្រក៏ត្រូវលោកនាយករដ្ឋមន្ត្រីជាអ្នកជ្រោមជ្រែងឲ្យឡើងតរៀបដែរព្រោះមិនដូចលោកនាយករដ្ឋមន្ត្រីកាន់អំណាចបានយូរជាងលោកត្រូវមានភារៈជាអ្នកជ្រើសរើសគ្រប់ស្ថាប័នដល់អញ្ចឹងទៅអ្នកដែលត្រូវលោកជ្រើសរើសនោះតែងតែត្រាស់បង្គាប់លោកទីបំផុតអំណាចរត់ទៅប្រមូលផ្ដុំតែទៅលើបុគ្គលម្នាក់
មន្ត្រីដែលនៅជុំវិញលោកដែលភាគច្រើនសុទ្ធតែលោកប្រោសប្រទានផ្ដល់អំណាចឲ្យនាំគ្នាគោរពបូជាលោកចាត់ទុកលោកជាទីសក្ការៈពួកគេមិនត្រឹមតែឲ្យលំទួននៅចំពោះមុខលោកទេសូម្បីតែការសរសេរលិខិតស្នាមនានាឲ្យតែប៉ះចំឈ្មោះឬក៏រូបមងាររបស់លោកក៏គេត្រូវបដូរពូមអសរឲ្យធំជាងច្បាស់ជាងប្រណិតជាងអសរដទៃទៀតក្នុងលិខិតទាំងមូលនោះដែរយូរយូរទៅមន្ត្រីនៅក្រោមអាវាតលោកស្ទើរតែទាំងអស់ហាក់ដូចជានាំគ្នាធ្វើការដើម្បីតែបង្ហាញសកម្មភាពរបស់ខ្លួនឲ្យលោកហ៊ុនសែនបានឃើញជាមានទិសដៅក្នុងការបម្រើជាតិនិងប្រជាជនមានមន្ត្រីមិនតិចទេដែលពេលចុះធ្វើសកម្មភាពផ្សេងផ្សេងតែជួយអ្នកកសែតឲ្យចុះផ្សាយពីសកម្មភាពរបស់ខ្លួនប្រសិនបើមានភូមិចេញទៅបេសកកម្មនៅក្រៅប្រទេសគេឲ្យលុយអ្នកកសែតថែមទៀតដើម្បីឲ្យផ្អាប់រឿងនោះទុកសិនកុំទាន់ចេញផ្សាយចាំសម្ដេចមកវិញសិនទើបផ្សាយដើម្បីឲ្យសម្ដេចបានឃើញបន្ថែមលើនេះអ្នកកាន់អំណាចជាពិសេសអ្នកកាន់អំណាចកាន់តែយូរកាន់តែមានប្រៀបច្រើនជាងអ្នកដែលមិនកាន់អំណាចក្នុងការអួតអាងពីសមិទ្ធផលទាំងឡាយដែលខ្លួនបានធ្វើទោះតិចឬច្រើនក្តីក្នុងការគូសដាររោគសម្លេងឆ្នោតម្ដងម្ដងក្រុមអ្នកកាន់អំណាចតែងឆក់ឱកាសនោះវាយបកទៅអ្នកដែលមិនមានឱកាសបានកាន់អំណាចពាក្យដែលក្រុមអ្នកកាន់អំណាចនិងអ្នកគ្រប់គ្រងតែងលើកឡើងនោះគឺថាមើលចុះគណៈបកប្រឆាំងបានធ្វើអ្វីខ្លះក្រៅតែពីស្រែកបន្ទុកបង្អាក់ដំណើរអភិវឌ្ឍជាដើមឥទ្ធិពលនៃទឹកប្រាក់របស់អ្នកដែលរកស៊ីកាក់កបជាមួយនឹងអ្នកកាន់អំណាចដូចនឹងក៏ជួយបង្កើតប្រព័ន្ធរបាំងការពារមួយមិនឲ្យបែកជននយោបាយដូចទេហក់ចូលក្នុងសាយវៀនដឹកនាំប្រទេសបានដោយងាយយីនោះឡើយនៅកម្ពុជាបច្ចុប្បន្នគេកម្រឃើញមានថាការរកស៊ីធំធំណាដែលមិនមានតំណែងណាមួយក្នុងរចនាសម្ព័ន្ធអំណាចរដ្ឋាភិបាលទេបើមិនមានតួនាទីជាសមាជិកសភាឬប្រឹក្សាភិបាលទេក៏មានតំណែងជាទីប្រឹក្សាសម្ដេចនេះឬឯកឧត្តមនោះដែរពួកគាត់រកស៊ីមានបានដោយសារគាត់មានទំនាក់ទំនងដ៏ជិតស្និទ្ធយូរអង្វែងចាក់ស្រេះជាមួយក្រុមមេដឹកនាំដូច្នេះពួកគាត់ក៏ត្រូវតែធ្វើយ៉ាងណាដើម្បីជួយទំនុកបម្រុងឲ្យអ្នកកាន់អំណាចនោះនៅក្រាំងក្នុងអំណាចជាបន្តទៅទៀតដែរបើពួកគាត់ត្រូវចំណាយលុយសាងសង់សំណង់អ្វីមួយដែលអាចកេងចំណេញនយោបាយបានពួកគាត់មិនខ្លាចហុចលុយទាំងខ្ទាស់ទាំងខ្ទាស់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅចំពោះមុខបន្ទင်းថនរូបផតទូរទស្សន៍នោះទេមើលទៅពួកគេហាក់ដូចជាមានទឹកចិត្តជ្រះថ្លាណាស់ដើម្បីលើកទឹកចិត្តក្រមសន្តិសុខស៊ីឈ្នួលដែលបានវាបបាយក្រមបាតកោវាអ្នកកសែតពេលដែលក្រមនេះបានភ្លក់រសជាតិដំបងរបស់បាតកោម្ដងវិញសកលរកស៊ីជួយដីធំធំនៅស្រុកខ្មែរនាំគ្នាតម្រង់ជួរខ្ចប់លុយទៅជួយដល់ពេទ្យប្រកបដោយទឹកមុខសោកសង្រេងដូចចេញពីបាតបេះដូងពិតពិតគេធ្វើយ៉ាងណាឲ្យតែបានអែបអបនឹងមេដឹកនាំដែលបានផ្ដល់ឱកាសនឹងជួយទំនុកបំរុងឲ្យគេរកស៊ីមានបានតាំងពីពេលចាប់កោវ័យកោឆ្នាំដំបូងមកម្ល៉េះការកំណត់អនាគតនយោបាយរដ្ឋមន្ត្រីក៏ប្រហែលជាអាចជួយកាត់បន្ថយអំពើពុករលួយបានមួយចំណែកធំបើក្រុមអ្នកដឹកនាំកាន់តំណែងក្នុងរយៈពេលជាកំណត់មួយពួកគាត់ក៏ប្រហែលជាមិនមានលទ្ធភាពអត់ព្រមដែរក្នុងការបង្កើតបណ្ដាញបកពួកនិយមគ្រួសារនិយមពេញស្ថាប័នរដ្ឋដែលបង្កឲ្យមានអំពើពុករលួយនិងមានឱកាសក្នុងការទាញចំណេញពីតួនាទីរបស់ខ្លួនដែរជានេះទៅទៀតការកំណត់អនាគតនយោបាយរដ្ឋមន្ត្រីក៏ប្រហែលជាអាចបញ្ជាបាននូវជំងឺលុងខ្លួនមួយចំនួនការអង្គុយស្រួលយូរពេកក្នុងការិយាល័យទំនើបមានព្រំស្រស់ស្អាតមានអ្នកបម្រើមានជំនួយការទីប្រឹក្សាអមិយអថោឆ្វេងស្ដាំចាំជំនឿជើងច្រើនពេកទៅអាចធ្វើឲ្យពួកគាត់លងខ្លួនភ្លេចនឹកគិតដល់ជីវិតសាមញ្ញធម្មតារបស់ប្រជាពលរដ្ឋទូទៅដែលគាត់មានភារៈបម្រើនិងដោះស្រាយជូនមានពេលខ្លះក្រុមអមិយអថោប្រហែលជាមិនចង់រំពល់ទុកមេរបស់ខ្លួនក៏លាក់បាំងបញ្ហាមួយចំនួនមិនឲ្យមេដឹងហើយពេលនោះទោះបីជាមេដឹកនាំនោះប្រកបដោយកតញ្ញុតាឈ្លាសវៃយ៉ាងណាក៏ដោយក៏ទីបំផុតចេញមុខសារភាពថាខ្លួនមិនបានដឹងរឿងអីបោះម្យ៉ាងទៀតការកំណត់អនាគតនយោបាយរដ្ឋមន្ត្រីក៏ប្រហែលជាអាចជួយឲ្យក្រុមអ្នកកាន់អំណាចយកចិត្តទុកដាក់ក្នុងការបំពេញការងារបម្រើជាតិបានពេញដៃពេញជើងជាងការមិនកំណត់ដែរជាពិសេសនៅក្នុងអនាគតចុងក្រោយដោយមានដឹកនាំនឹងក្រុមបករបស់ខ្លួនដឹងថានឹងលែងមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតខ្លាយជានយោបាយរដ្ឋមន្ត្រីទៀតនោះគាត់អាចលែងខ្វល់ពីការខិតខំរកយុទ្ធសាស្ត្ររោគសម្លេងឆ្នះឆ្នោតសម្រាប់អនាគតទៀតហើយហើយពេលនោះគាត់អាចបង្វែរការយកចិត្តទុកដាក់ទាំងស្រុងទៅនឹងការកសាងជាតិពិតពិតនិងកសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនពេលអស់អំណាចទៅនោះទៀតផងទោះជាយ៉ាងណាក៏ដោយអ្នកដែលនៅក្រៅនឹងអំណាចតែលើកហេតុផលផ្សេងពីការលើបន្តកាន់អំណាចគ្មានព្រំដែនរបស់ខ្លួននោះ
គេតែងលើកឡើងថាមិនមែនមកពីការស្រឡាញ់អំណាចហើយក្រែងនរនាលនឹងអំណាចនោះទេតែមកពីថាខ្លួនជាអ្នកជាជាងគេក្នុងការកាច់ចង្កូតដឹកនាំបានល្អព្រោះខ្លួនស្ពាល់កលុកពលិសពគ្រប់រាប់សិបឆ្នាំហើយគ្មាននរណាជាជាងខ្លួននោះទៀតទេនេះប្រហែលជាគ្រាន់តែជាពាក្យដោះសារការពីអំណាចដែលផ្ទុយស្រឡះពីពាក្យចាស់ខ្មែរពីបរមបុរាណដែលប្រដៅថាជាឯងឲ្យក្រែងជាគេខ្ញុំជុនច័ន្ទបុត្រ Visual Agency Washington